បាទជម្រាបសួរអ្នកទាំងអស់គ្នាត្រឡប់មកវិញម្ដងទៀតជាមួយនឹងខ្ញុំ IQ Gaming នៅក្នុងវីដេអូ Minecraft មិនមែន Minecraft ទេអ្នកនាងនៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងបង្ហាញអ្នកនាងពីរបៀប download និងដាក់ mod Techtopia អូខេឥឡូវដើម្បីកុំឲ្យខាតពេលអ្នកនាងទីមួយអ្នកនាងត្រូវបើសិនជាអ្នកដែលអត់មាន Minecraft តែម្ដងអ្នកនាងត្រូវចូលក្នុង Tree Launcherហើយបន្តមកអ្នកគ្នាចូលក្នុងTree Launcher នឹងមកហើយ download នេះអ្នកគ្នាឃើញពាក្យ download TL តើអញ្ចេះវិញឃើញម៉ៅស្រួលអូខេនេះចុចយក click download TL នឹងមកបន្តមក select យក platform តែអ្នកគ្នាប្រើអញ្ចឹងអ្នកគ្នាភាគខ្ញុំចេះប្រើតែ mob ចំពោះតែ Windows ចេះតែអញ្ចឹងអ្នកគ្នា click លើ Windows នេះនេះណានេះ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  click លើសញ្ញា Windows នេះមកបន្តមក keep វាទៅប៉ុន្តែខ្ញុំ download ឲ្យខ្ញុំមិនបាច់ធ្វើអញ្ចឹងទៀតទេអូខេបន្តមកទៀតអ្នកនរគ្នាត្រូវបើក Tree Launcher មកចាំតិចពេលអ្នកនរគ្នាបើកមកគឺឃើញបែបនេះឃើញបែបហ្នឹងអ្នកនរគ្នាត្រូវចុចលើកន្លែងនេះកន្លែង version នេះអ្នកនរគ្នា scroll down scroll អូខេដូចសារខ្ញុំខ្ញុំមាន version ច្រើនតែពួកអ្នកនរគ្នាផែជាមិនញ៉ែញ៉ៃដូចខ្ញុំអញ្ចឹងទេអ្នកនេះ scroll down រហូតដល់រកឃើញ optifine fog optifine 1.12.2 អ្នកនេះរកមើលតិចទៅឃើញហើយនេះនេះនេះ fog optifine 1.12.2អញ្ចឹងអ្នកនរគ្នាក៏ចាប់ផ្ដើមចុច enter game ដើម្បីឲ្យ game ហ្នឹងដំណើរការនឹង install អូខេ game គឺវាដំណើរការដោយរបៀបនេះវា load ទាញទាញអញ្ចឹងណាដូចវា load តែ 3G ដោយសារតែខ្ញុំកំណត់យកតែ 3G អញ្ចឹងវា load តែប៉ុណ្្នឹងទេនៅពេលដែលវា loading ចូលហើយអ្នកនរគ្នានឹងឃើញផ្លែកជាង Minecraft ធម្មតាបន្តិចដោយសារតែវាមាន mob នៅជំហៀងអូខេឥឡូវអ្នកនរគ្នាប៉ុណ្្នឹងបានហើយបើកចាញ់ប៉ុណ្្នឹងបើកឲ្យចាញ់ Minecraft ប៉ុណ្្នឹងសិនមកបន្ទាប់មកអ្នកនរគ្នា quick game ចោលវិញចោះអត់មានបញ្ហាអីទៀតទេបន្ទាប់មកអ្នកនរគ្នាត្រូវចូលទៅតាម link នេះមួយនេះមួយដែលខ្ញុំដាក់នៅក្នុង description តំបងបំផុតយើងមាន for រួចហើយអញ្ចឹងម្លែងត្រូវការ for ណាអញ្ចឹងអ្នកគ្នាត្រូវចូល download journey map ខ្ញុំប្រាប់អ្នកគ្នាពីរបៀប down ហើយរបៀប down នៃ map ទាំងអស់គឺដូចគ្នាទេ journey map នេះគឺជា mode panty mode panty ណាហ្នឹងណាអ្នកគ្នា click កន្លែង download នេះនៅពេលដែលអ្នកគ្នា click កន្លែង download ហ្នឹងមកផ្លែតនឹងតែ5 second ទេអ្នកនរគ្នានឹងអាច download ចូលក្នុងកុំព្យូទ័ររបស់អ្នកនរគ្នាបានហើយហើយចុច keep មកកុំចុច describe ចុច keep មកអូខេរួចរាល់ហើយណាអូខេបន្តមកទៀតគឺអ្នកនរគ្នាត្រូវយក link ក្នុង description នេះម្ដងមួយម្ដងមួយ link គឺនៅក្នុង description ណានេះគឺ Techtopia អ្នកនរគ្នាត្រូវ search តាម link នៅក្នុង description ក៏បានឬ search តាម Google ក៏បានណានេះ Techtopia បន្តមកអ្នកគ្នា click download ដូចគ្នាជាមួយនឹងអាមួយអា map មុននឹងចឹងដូចគ្នាណា map ហ្នឹងទៅចាញ់ហីចាញ់ថ្ងៃ10ខែមុននេះថ្ងៃ16/2019ណាអូខេអ្នកគ្នាចុច click download ទៅនឹងទទួលបាន map ហ្នឹងហើយអូខេធ្វើដូចគ្នាទាំង3 link នេះគឺនៅក្នុង description ទាំងអស់ link គ្រប់ map ទាំងអស់គ្រប់ mod ទាំងអស់បន្តមកទៀតអ្នកនរគ្នាត្រូវចូលក្នុង folder download ឬក៏កន្លែងអ្នកនរគ្នា download ហ្នឹងណាអ្នកនរគ្នារក map នេះនេះនេះ Techtopia នេះហ្នឹង journey map អីទាំងអស់នេះអញ្ចឹងអ្នកនរគ្នា copy ខ្ញុំបង្ហាញអ្នកនរគ្នាពីប្រមាណវិធីហ្នឹងអ្នកនរគ្នា Techtopia ហើយយក journey map នេះទៅហើយបន្តមកអ្នកនរគ្នា copy ទៅហើយអ្នកនរគ្នាចុច window សអបើក run មកហើយវាយពាក្យ app delta ភាគរយ app delta ភាគរយណាបើកមកអ្នកគ្នានឹងឃើញសញ្ញាចុច Minecraft ចុច Minecraft នឹងចូលក្នុង Minecraft នឹងទៅហើយបន្តមកចូលក្នុង mode ណាចូលក្នុង folder mode បន្តមកផាសវាបញ្ចូលទៅគឺជាការស្រាច់អូខេនេះរួចរាល់ផាសវាបញ្ចូលទៅគឺជាការស្រាច់អូខេប៉ុណ្ណឹងឯណាអស់ហើយដូចជាអស់ហើយណាអឺចំពោះហ្នឹងហើយបន្តមកអ្នកនរគ្នាអាចបើកហ្គេម Minecraft ហើយតេសមើលទៅតេសមើលខ្លួនឯងទៅថាតើវាដំណើរការអត់
Ok nè nó khní lấy Minecraft bạn bạc lạng mà hỏi chẳng nè nó khní thầy chỗ không mode mode nè nè hỏi nè khní scroll mơ từ nè nè nó khní journey map techtopia cứ sẽ tại tree ở whole tree egg ấy nó cứ sẽ tại mob để dơ install cho là hỏi nè bơ mob đã vì đồng nà cá nè khní khoản là cho tới cứ khơi nè không nâng tay mà đòn ok chẳng bên nâng tay nè tặng nó khní đối chỉ ở hỏi lấy ok nè nó khní ở video mới ní cứ mình chọc tâm nâng hỏi nè nó khní bà miên mà tệ dụng bỏ lấy complete comment bị crown rồi có chồng ngọt lấy ách comment bị crown bàn bọn tay nè nó khní link cứ nè không description chẳng nè nè mơ không description nâng tên là khơi link một nè mùi mùi để nhóm bà nhóm đã link nè không nâng tầng o chẳng sự khâm tha nè nó khní nâng ai thơ bán hỏi lên bán goodbye nè nó khní chụp khní nè không video crowd bà bên chất video mới ní xong có lời chui cho like cho share hai đã xảy ra cái đăng phong hai complete xe ai nhẹ đã đại quạt trong đăng tại quạt ở toàn khơi bị ổn đăng ai quạt khơi phong bye bye.